បាទស្ទិនតអា2000ឬមិនអា5000ឬមិនអាប្រេកជ័របាទអញ្ចឹងក្នុងការសេវាដឹកជូនមិនដែរបងសេវាដឹកជូននៅតាមដាខេត្តហ្នឹងបើតម្រូវតម្រូវ2អា5001អា2001ជ័រខៀវជ័រខៀវបាទហ្នឹងនៅខាងពញាក្រៃពញាក្រៃបាទបងហ្នឹងបងជួយរៀបចំដាក់ផ្ញើស្ទិនតខ្ញុំ2000លីត្រ1និង5000លីត្រ1សេវាដឹកជញ្ជូនហ្នឹងដូចបងហ្នឹងប្រាប់ថាប្រហែលទាំងអស់ស្រុកទាំងពីរហ្នឹងប្រហែលអានោះ10 12អា2010ដុល្លារអញ្ចឹងហ្នឹងអញ្ចឹងបងជួយរៀបចំដាក់ហ្នឹងឲ្យខ្ញុំហើយអឺបានស្អែកដែរឬមួយក៏អាចមកដល់ល្ងាចហ្នឹងអីបានដែរហើយបើរឿងថ្លៃអឺនេះអញ្ចឹងបងចាំជួយដាក់ QR ដុល្លារទៅខ្ញុំបានជួយបងអាទូចនិយាយហ្នឹងអាទូចចាំមកដល់ទីតាំងអញ្ចឹងអឺចាំយកតម្លៃធំហ្នឹងហើយរឿងដែលតម្លៃបាញ់ជូនបង30%ហ្នឹងចំនួនប្រហែលដែរបងបាទបងហើយបងចេញនេះមកប្រាប់ទៅពេលវេលាថ្ងៃណាបានថ្ងៃណាដែរខ្ញុំជួយអេ Telegram ខ្ញុំខ្សែបងនេះបងបានបញ្ជាក់ថាអីបានបានទទួលចេញមកអីចឹងថ្ងៃណាថ្ងៃណីហើយសម្រាប់ខ្ញុំបាញ់លុយជូនបងបាទហ្នឹងលេខ Telegram របស់ខ្ញុំបាទហ្នឹងឥឡូវខ្ញុំរៀងរវល់ដែរណាបើអីមើលខ្ញុំទៅនេះខ្ញុំពិនិត្យមើលតាទៀតព្រោះឥឡូវខ្ញុំជាប់ដៃមើលខ្ញុំទៅនេះបន្តិចសិនបាទបាទហ្នឹងបងត្រូវហើយអត់អីទេហ្នឹងផ្នែកស្ដេកទាំងអស់2000លីត្រ1 5000លីត្រ1បាទបាទត្រូវបងញ៉ាក្រៃត្បូងឃ្មុំត្រូវអរគុណច្រើន។